អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសិនយូប៊ីនត្អូនរកសង្សាមិនបានកូនអុកញ៉ាចង់ចែកជើងភ្លាមសិនយូប៊ីននឹងរស់នៅដោយសុខសាន្តហើយដេកចាយលុយមិនអស់ឡើយប្រសិនបើនាងព្រមទទួលសំណើស្នេហ៍កូនលោកអុកញ៉ាមហាសិទ្ធិម្នាក់ដែលរកស៊ីវិនិយោគផ្នែកសន្តិការ នឹងរត់ពុនប្រេងសាំងខណៈបុរសដែលមានវ័យ56នោះត្រូវបានតារាស្រីស្រីមួយចំនួនទៀតបានព្យាយាមតាមស្នេហាលោកច្រើនណាស់ដោយថែមទាំងហៅលោកថាឃ្លាំងលុយទីផងប៉ុន្តែបុរសដែលចូលចិត្តចាស់លុយលើស្រីស្អាតនោះពេញចិត្តតែកញ្ញាស៊ីនយុប៊ីនជាងគេដោយមិនខ្វល់ពីតារាសម្ដែងវ័យហាងនៅគៀកកើយនាងជាងគេនោះឡើយ តាមព័ត៌មានបានឲ្យដឹងថាកូនមហាសិទ្ធិនោះថែមទាំងចង់ចូលចែកជើងយុបិនរៀបការជាជំហរទៀតផងប្រសិនបើស្រីស្អាតកាត់ផ្ដាច់ទំនាក់ទំនងស្នេហាជាមួយប្រុសរូបសង្ហាលោកវ័យហាងក្នុងចំនួនជាមួយអ្នកកសែតនៅថ្ងៃមង្គលការតូតាស្រីស្រស់យុបិនដែលមានត្រីមុខស្រដៀងតារាកូនកាត់ថៃរូបនេះថានាងសូមសរសើរតូតាដែលពេលនេះ លោកដាច់ហើយនៅឡើយតែនាងរកគូគាប់ចិត្តមិនបាននៅឡើយដូចគេស្រីស្អាតរូបនេះថែមទាំងថ្ងោថាមិនទាន់មានគូសង្សារទេអញ្ចឹងមិនដឹងថារៀបការនៅថ្ងៃណាខែណាឆ្នាំណាបានឡើយព្រោះថាពេលនេះគូប្រេងមិនទាន់ដល់ដោយមិនយកឈ្មោះវ័យហាងមកនិយាយខណៈដែលនាងមិនដែល រំលឹងដល់ឈ្មោះកូនអុកញ៉ាមហាសិទ្ធិនោះកញ្ញាស៊ីនយុប៊ីននៅតែត្អូញនៅចំពោះមុខអ្នកកសែតថាឃើញគេរៀបការចិត្តចង់តែរៀបការដែរប៉ុន្តែមិនដឹងជាការជាមួយអ្នកណាថ្វីត្បិតតែកញ្ញាស៊ីនយុប៊ីនវាចាហាក់ដូចជាកំសត់ខ្លាំងព្រោះមិនដឹងគូប្រេងនៅឯណាក៏ដោយប៉ុន្តែស្រីស្អាតបង្ហាញភាពហ៊ឺហាដល់កំពូលដូចជា នាងជិះរថយន្តទំនើបម៉ាក់ផ្អាចតម្លៃជាង20ម៉ឺនដុល្លារយ៉ាងកលឹមហើយផ្គប់នឹងសម្រាប់របស់នាងឆើឆាយបែបនេះទៀតធ្វើឲ្យយុបិនកាន់តែមានភាពតាក់ទាញថែមទៀតតារាសិល្បៈម្នាក់ដែលស្និទ្ធជាមួយយុបិនបានសម្រាប់អ្នកកសែនឲ្យដឹងថាគ្រាន់តែរថយន្តទំនើបមួយគ្រឿងគ្មានអ្វីអស់ចាស់សម្រាប់ស្រីស្អាតដូចកញ្ញាស៊ីនយុបិនទេព្រោះបើនាងចង់បានផ្ទះវិឡាធំ នឹងរថយន្តទំនើបទំនើបប៉ុន្មានគ្រឿងទៀតក៏បានដែរឲ្យតែនាងព្រមបោះបង់ស្នេហ៍ប្រុសក្មេងវ័យហាងហើយព្រមធ្វើជាសង្សារលោកម្នាក់នោះទោះជាចង់លែងខ្លួនជាសិទ្ធិនេះក៏មិនពិបាកឡើយប៉ុន្តែយ៉ាងណាតារាសម្ដែងរួមអាជីពបានបង្ហើបថាចំណងស្នេហាយុបិននិងវ័យហាងគឺពិបាកកាត់ផ្ដាច់ពីគ្នាព្រោះថាពេលនេះពួកគេហាក់ដូចជាចិត្តមួយថ្លើមមួយទៅហើយ សិនយូប៊ីនគឺជាអតីត Freshy Girl លេខ 1ក្នុងឆ្នាំ 2013 ហើយនាងមិនត្រឹមតែមានរូបសម្រស់គួរឲ្យទាក់ទាញខ្លាំងនោះទេប៉ុន្តែស្រីក្មេងរូបនេះក៏មានសមត្ថភាពមិនធម្មតាដែរព្រោះអាចនិយាយបានដល់ទៅ 4 ភាសាឯណោះគឺអង់គ្លេសថៃឡាវនិងវៀតណាមយូប៊ីនជាតារាសម្ដែងនិងពិធីការនីដែលចុះកុងត្រាឲ្យស្ថានីយទូរទស្សន៍ PNN ហើយស្ទើរតែគ្រប់រឿងភាគទាំងអស់ អ្នកដឹកនាំសម្ដែងភាពយន្តតែងតែតម្រូវឲ្យនាងចាប់ដៃគូជាមួយប្រុសរូបសង្ហាវ័យហាំងទើបធ្វើឲ្យពួកគេកាន់តែស្និទ្ធល្អូកល្អឿនរហូតមានពេលខ្លះពួកគេគៀកកើយគ្នាដោយប្តីប្រពន្ធទៀតផងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអគុណសូមគោរពលា